กรมจุดสูโลดเซตรุเตสกิจนได้กำพงตามาตุสนาการสายขมาวิธีระบบตุตุกัมพูชีแต่ขนมในกระปุกเตะสมสมาคมพิธีบักวิธีการยุวิจุนพิพิธาเด็กดาวสไลปีเย็นเดอร์หนึ่งการโจรุมรอยุวิจุนชุมุนบรอบันไปตุสกัดอำเภอสาเลือดสตรีส้มมาบอสเตอร์ยังขยมกระทรวงมันยามจุดจุนพนักข่าววิธีการยุวิจุนพิพิธาเด็กดาวสไลปีเย็นเดอร์หนึ่งการโจรุมรอยุวิจุนชิวบรอบันไปตุสกัดอำเภอหังสาเลือดสตรีหนึ่งขมิ้นสไลในปีนี้มีนกุบมองตู้เตอร์ดันไปจุ่มรุ่งหนึ่งเลือกกุมปูการโจรุมรอยุวิจุนจีพิเศษกรมโกดาวเจียบรอหนึ่งขมิ้นโปรดำไปปลายคลายยุบิจุนจีบนักงี้ยาสำคัญขนมการจะรวมตุสกันหนึ่งชายตอบตัวหนึ่งอำเภอหังสาสตรีหนึ่งขมิ้นสไลสำหรับดาวการจะรวมจำนายอนุวัตยุทธศาสตร์จัตกรระบบริจรธาพิบาลกัมพูชีผ่านการเชียดในรีรัตนะระบบกระทรวงกิจการรีรวมจมูกหนึ่งกู้นโยบายหนึ่งพันการสกรรมเพียบเชียดในนี้ดำไปเลือกกุมปูสมาเพียบยืนเดอในกัมพูชีด้านหลังวิธีการยุวิจุนพิพิธาดังดาวในปีนี้คือจุดในมุยในการโจรุมในขนมแผ่นการสกรรมเพียบประจำชั้นระบบยุทธนิกาบรอลในชั้นปีปนปรำทองแดงโลดเซตรุตสกิจจุนชิติกรบยืนขยมกระทรวงมันยามจุลิบจุนพลทากรรมวิธีดอกพิเศษนี้คือประปรายกราวอัตบริเพียบดอกพงปูลูกจุมติวอังคันทัพวีรบันทรกระทรวงกิจการรีหนึ่งไอกระดมฮอนมันนีสมาชิกสภาวิคเมนิประริชนาจากกัมพูชีส้มอบอสตอในขนมฟองดาคือมีการเชิญจรุมปีไอกระดมลูกจุมตีลูกดสไลในกระยาพนิกระยุได้จีสถาบันรวมในขนมกรรมวิธีระบายยืงฟองดาให้คือมีการเชิญจรุมปีนิสัตได้บันอันเชิญในขนมกรรมวิธีระบายยืงส้มอบอสตอดามระบบในกรรมวิธีขยมบานโซมันยังกลุ่มเชิญลูกอุรัตนะได้จีสมาชิกอาคาเลขาติกาในบนดานบรอจีนักดักน้อมเลือยุทธนิกาบรรจุมาพึงสารสตรีระบบองค์การสหประชาชาติประจำกัมพูชีมีประสาทขนมกรรมวิธีสมกรมเชิญสมกรมสมดัดตรงอายดอมโลกจุมเตียวโลกญาในองค์ญาโลกสตรีทุสนิกจนจังอักจิติกรบสมกรบนังจุมเรียบซัวอายดอมโลกจุมเตียวเจียประเทียนกันอาทับได้เมียนโลกจุมเตียวอังกันทาภวีรอดมันตรีกระทรวงกิจการในจิติกรบอายดอมหุ่นมณีสมาชิกไวคเมนในสมาชิกสภาไวคเมนในปริจินจากกัมพูชีจิติกรบสมกรบอายดอมนอกสลายอนุรักษ์เลขาธิการในกระทรวงอบรมยุวชนกีฬาจิติกรบสมกรบโลกมักได้บูดำนางประจำประเทศในมูลนิธิสหประชาชาติสำหรับประชาชนอยู่ในประเทศจิติกรบทั้งสมกรบอายดอมโลกจุมเตียวโลกสไลโลกสกาวพิจิตการโลกสกาวจิตการรองก็โดยเชียลูกศาสตราจารย์ได้เชิญมาปีสกาวจะไล่จะได้กูก็โดยเชียวิสัยเอกชนแต่งออกเจตีกรุบขนมเนียมเชียงบาปต่อเชียประเทศคณะกรรมการเรียบจอมในเวทีการยุวชนที่ใจเป็นเพียรษาแดงดาวในปีนี้ขนมส้มสมาคมประกอบโดยเกาะกระดาษจุมพูวัดเมียนดาวดองดอมระบบโลกจุมเตียวไอ้ดอมเชียสมาชิกประเทศคณะทัพได้เดบันโจรวมขนมเวทีการในปีนี้วัดเมียนระบบโลกจุมเตียวไอ้ดอมเชียสมาชิกประเทศคณะทัพได้ก็โดยเชียโลกจุมเตียวไอ้ดอมเชียคณะกรรมการก็โดยเชียโลกจุมเตียวไอ้ดอมเชียสมาชิกโจรวมบานบางห้างปีสกายเพียบอย่างฉบับของการโจรวมความตรอของการเลือกกำพูสมเพียบเจนเดอร์ในกัมพูชีจีพิเศษการโจรวมโลกบำบัดอำเภอซาตะเลือกเมนสไลนังสไลในขนมประเทศกัมพูชีฝั่งใดเฉียดขนมอากาศนี้ขยมสมจุมเรียบจูนไอ้ดอมโลกจุมเตียวเมตาเฉียบถ่าหมุนเป็ดเรียบจำกัมพูชีในเวทีการยุติชนใจเพียรษาในปีนี้ยืงกรมการเงินระบายยืงบันปลาเป็ดระยะเป็ดประมาณเชียงใบขายสำหรับการบรรดาบรรดาแต่ดอนนิสิตอย่างบุญสกอบเชียไหลได้ขนมนุ่ยืงบานบรรดาบรรดาเป็นเลยวิสิตอย่างออกจำนวน8 10 รูปเรายังเชื่อเรื่องไตยุบจนชนะจำนวน10 รูปหมดปีสกอบเชียไหลอย่างบุญดำใบพวกเก็บบ้านบางห้างยังประกวดสมรรถภาพปัญญาสมาร์ทอะไรในขนมเวทีการยุบจนเนี่ยประกนี้หายเวทีการในปีนี้ก็เชื่อจำนายมวยในยุตินิการบรรลอขณะเชียดดำใบเลือกกลุ่มพวกการโยดังเชียซาเทียนนะแต่ดอกประเชียปรอตูเตอเชียพิเศษกรมบรอดังเขมรปรอไว้เขมรดำใบพวกเกทัวร์การประเภทขนมการชายตอบแต่ดังการตุบสกัดอำเภอซาในขนมประเทศกัมพูชีอายดอมโลกจุมเตียวโลกสไลจิตีกรุบบรอดังเขมรปรอจีบนักงีอย่างสำคัญขนมการโจรวมพลักโดดังตุบสกัดอำเภอซาเลือดสตรีจีนยักยอบบรอดังเขมรปรอตระบ้านบุงเรียนหน่อยสมาธิเนียเชียบรอได้ประดับใต้ประพฤติอำเภอซาหนึ่งมีนการตัวตราแต่เลือดสตรีหนึ่งเขมรสตรีบรอมีนตัวนิติยังสำคัญขนมเนียมเชียปกบองปรอมัดแผลปรอหนึ่งทัวร์การเงินสำหรับจัดจีนดักน้อมเนียในขนมสากลหนึ่งสังคมขนมนู้ป
ពួកគេក៏អាចនិយាយប្រឆាំងនឹងការប្រើប្រាស់អំពើហិង្សាលើស្ត្រីហើយពួកគេត្រូវធានាថាបញ្ហាអំពើហិង្សាលើស្ត្រីត្រូវបានចាត់ទុកជាអាទិភាពហើយបរិសុទ្ធតែផ្ដល់ការយកចិត្តទុកដាក់នឹងលើបញ្ហាទាំងអស់នេះអ្វីដែលសំខាន់យើងឃើញថាបរិសុទ្ធអាចធ្វើជាគំរូជាវិជ្ជមានមួយសម្រាប់បរិសុទ្ធនិងក្មេងប្រុសដទៃទៀតដើម្បីបង្កើតជាគំរូភាពនៃភាពជាបរិសុទ្ធដ៏ល្អនៅក្នុងសង្គមយើងទទួលស្គាល់ថាបរិសុទ្ធនិងក្មេងប្រុសភាគច្រើនពួកគេមានភាពខ្លាំងអំណាចខ្លាំងច្រើនជាងស្ត្រីហើយយើងចង់ឲ្យអ្វីៗទាំងអស់នោះដែលបរិសុទ្ធមានខ្លាយទៅជាវត្ថុនៃការការពារក្រុមមនុស្សដែលមានភាពទន់ខ្សោយជាងខ្លួនជាពិសេសស្ត្រីនិងក្មេងស្រីអស់រយៈពេលជាច្រើនឆ្នាំស្ត្រីនិងក្មេងស្រីទូទាំងប្រទេសកម្ពុជាក៏ដូចជានៅលើសកលលោកផ្ទាល់បានខិតខំប្រឹងប្រែងប្រកបដោយការយកចិត្តទុកដាក់ខ្ពស់ក្នុងការចូលរួមលុបបំបាត់អំពើហិង្សាលើស្ត្រីហើយថ្ងៃនេះមានបរិសុទ្ធល្អកាន់តែច្រើនទៀតបានចូលរួមនៅក្នុងចលនាទាំងអស់នេះជាមួយស្ត្រីដោយមានវត្តមានដ៏ដងឧត្តមរបស់សមាជិកសភាវ័យក្មេងក៏ដូចជាឯកឧត្តមលោកជំទាវអស់លោកស្រីក៏ដូចជាវត្តមានរបស់បរិសុទ្ធផ្សេងទៀតដែលបានសរបញ្ជាក់អំពីការគ្រប់គ្រងនិងចលនាគៀនគរក្នុងការធ្វើសកម្មភាពនេះយ៉ាងសំខាន់នៅក្នុងប្រទេសកម្ពុជាឯកឧត្តមលោកជំទាវលោកស្រីជាទីគោរពគ្រប់ទម្រង់នៃអំពើហិង្សាគឺជាការរំលោភនឹងសិទ្ធិមនុស្សនិងខុសនឹងច្បាប់បុរសគួរតែដឹងឲ្យបានច្រើនអំពីបញ្ហារបស់ស្ត្រីហើយពួកគេកំពុងតែនឹងប្រឈមមុខនឹងបញ្ហាទាំងអស់នោះជាក់ស្ដែងមានស្ត្រីជាច្រើនបានកំពុងតែរងជួបប្រទះនឹងបញ្ហាផ្នែកសុខភាពដូចជាជំងឺមហារីកសូដននិងមហារីកមាត់ស្បូនដែលបញ្ហាទាំងអស់នេះបានបណ្ដាលឲ្យស្ត្រីទាំងអស់នោះមានបញ្ហាជាច្រើននៅក្នុងជីវិតរបស់ពួកគេហើយតួលេខជាពិសេសនៅក្នុងចំនួនប្រទេសកម្ពុជាមានចំនួនស្ត្រីប្រមាណជាង 1000 នាក់បានស្លាប់ជារៀងរាល់ឆ្នាំជាតិក្នុងឱកាសនេះខ្ញុំក៏សូមស្នើទៅសារយ៉ាងយកចិត្តទុកដាក់ការយកចិត្តទុកដាក់របស់ឯកឧត្តមហ៊ុនម៉ាណីក៏ដូចជាក្រុមការងាររបស់ឯកឧត្តមដែលកន្លងមកបានខិតខំប្រឹងប្រែងក្នុងការចូលរួមផ្សព្វផ្សាយនិងលើកកម្ពស់ស្ថានភាពស្ត្រីនាពេលកន្លងមកយើងឃើញថាយើងបានរៀបចំព្រឹត្តិការណ៍នៃការរត់ម៉ារ៉ាតុងដើម្បីប្រមូលគៀនកូនថវិកាដើម្បីជួយទៅដល់ស្ត្រីទាំងឡាយដែលមិនមានលទ្ធភាពនិងខ្វះថវិកានៅក្នុងការពិនិត្យនិងព្យាបាលផ្នែកជំងឺមហារីកមាត់ស្បូននេះសបញ្ជាក់ឲ្យឃើញថាយើងទាំងអស់គ្នាជាបរិសុទ្ធគប្បីយល់ដឹងនិងចូលរួមកាត់បន្ថយបញ្ហានានាដែលស្ត្រីជួបប្រទះនាពេលកន្លងមកនៅក្នុងជីវិតរបស់ពួកគេក្នុងនេះខ្ញុំក៏បានកត់សម្គាល់ផងដែរថាវត្តមានរបស់លោកជំទាវរដ្ឋមន្ត្រីក៏បានព្រួយផ្ដើមនៅមន្ទីរពេទ្យស្ត្រីដើម្បីជួយដល់ស្ត្រីដែលមានផលលំបាកបញ្ហាសុខភាពថវិកាហើយធ្វើយ៉ាងណាធានាថាស្ត្រីទាំងអស់នៅកម្ពុជាទទួលបានការព្យាបាលនិងទទួលបានសេវាស្មើភាពគ្នារវាងបុរសផងដែរលើសពីនេះទៅទៀតខ្ញុំក៏សូមជម្រាបផងដែរថាស្ទើរតែគ្រប់ផ្នែកទាំងអស់នៅក្នុងពិភពលោកនេះភាគច្រើនយើងឃើញថាបុរសជាអ្នកគ្រប់គ្រងហើយពួកគេតែងតែមានឥទ្ធិពលទៅលើមនុស្សផ្សេងទៀតនៅក្នុងជីវិតរបស់ពួកគេឯកឧត្តមលោកជំទាវលោកស្រីជាទីគោរពបុរសត្រូវតែបង្ហាត់បង្រៀនគ្នាទៅវិញទៅមកក្នុងភាពថាត្រូវនិយាយថាបុរសគាត់មិនប្រព្រឹត្តអំពើហិង្សាឬការគៀបសង្កត់ទៅលើស្ត្រីនោះទេជាចុងក្រោយខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះវត្តមានដ៏ដងឧត្តមរបស់លោកជំទាវឯកឧត្តមអស់លោកស្រីដែលជាភ្ញៀវកិត្តិយសដែលបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមក្នុងវេទិកាដេញដោលនាព្រឹកនេះសូមថ្លែងអំណរគុណចំពោះដៃគូអភិវឌ្ឍក៏ដូចជាកិច្ចសហការយ៉ាងកក់ក្ដៅរវាងក្រសួងកិច្ចការនារីក្រសួងអប់រំយុវជននិងកីឡាអគ្គនាយកដ្ឋានទូតជាតិកម្ពុជានៃក្រសួងព័ត៌មាននិងអង្គការសន្តិភាពដើម្បីអភិវឌ្ឍហើយសូមថ្លែងអំណរគុណជាពិសេសចំពោះទីភ្នាក់ងារអេស្ប៉ាញសម្រាប់កិច្ចសហប្រតិបត្តិការអន្តរជាតិហៅថា ACID មូលនិធិសហប្រជាជាតិសម្រាប់ប្រជាជនដែលបានផ្ដល់មូលនិធិក្នុងការរៀបចំដំណើរការវេទិកាយុទ្ធជនចែកភាសានាពេលនេះនិងសូមថ្លែងអំណរគុណចំពោះវត្តមានរបស់លោកសាស្ត្រាចារ្យលោកស្រីដែលបានផ្ដល់វត្តមាននៅពេលព្រឹកនេះក៏ដូចជាអស់លោកស្រីដែលបានជួយសម្របសម្រួលនៅក្នុងការដឹកនាំនិស្សិតចូលរួមនៅក្នុងវេទិកានាពេលព្រឹកនេះផងដែរសូមចងចាំគោលការណ៍ស្នូលបុរសល្អទាំង6ជាពិសេសចូលរួមបញ្ឈប់អំពើហិង្សាលើស្ត្រីនិងធ្វើខ្លួនជាគំរូក្នុងការលើកកម្ពស់សមភាពរវាងបុរសស្ត្រីនៅក្នុងករណីដែលអ្នកឃើញមានអំពើហិង្សាកើតឡើងនៅទីកន្លែងណាសូមទំនាក់ទំនងទៅកាន់ប្រព័ន្ធលេខទូរស័ព្ទ hotline 1288សូមអរគុណសូមថ្លែងអំណរគុណជាបន្តទៅទៀតយើងខ្ញុំសូមអនុញ្ញាតគ្រប់អញ្ជើញឯកឧត្តមណូស្លេះអនុរដ្ឋលេខាធិការក្រសួងអប់រំយុវជនកីឡាមានប្រសាសន៍ក្នុងកម្មវិធីសូមគ្រប់អញ្ជើញសូមគោរពសម្ដេចទ្រង់លោកវិញ្ញាអ្នកអញ្ញាអាដាមលោកជំទាវលោកស្រីនិងទស្សនិកជនទាំងអស់ជាទីគោរពសូមគោរពនិងជម្រាបសួរលោកជំទាវអាដាមលោកស្រីជាគណៈអធិបតីក៏ដូចជាគណៈកម្មការដាក់ពិន្ទុ
ព្រមទាំងលោកស្រីសាស្ត្រាចារ្យលោកគ្រូអ្នកគ្រូជាទីគោរពរាប់អានតាំងនាមឲ្យថ្នាក់ដឹកនាំក្រសួងអប់រំយុវជននិងកីឡាក៏ដូចជារូបខ្ញុំផ្ទាល់ខ្ញុំមានកិត្តិយសនិងសេចក្តីសោមនស្សរីករាយក្រៃលែងដែលបានមកចូលរួមនៅក្នុងកម្មវិធីដ៏មានសារៈសំខាន់នៅពេលនេះឆ្លៀតឱកាសនេះខ្ញុំក៏សូមថ្លែងអំណរគុណព្រមទាំងកោតសរសើរដល់ស្មោះសម្រាប់កិច្ចខិតខំប្រឹងប្រែងនិងសហការរួមគ្នារវាងក្រសួងស្ថាប័នពាក់ព័ន្ធនិងដៃគូអភិវឌ្ឍទាំងអស់ដែលបានញ៉ាំងឲ្យមានវេទិកាយុវជនវិភាសាដេញដោលស្ដីអំពី gender និងការចូលរួមរបស់យុវជនជាបរិសុទ្ធដើម្បីលុបបំបាត់អំពើហិង្សាលើស្ត្រីដែលប្រព្រឹត្តទៅយ៉ាងល្អនៅពេលនេះខ្ញុំក៏សូមកោតសរសើរចំពោះភាពក្លាហាននិងកិច្ចខិតខំប្រឹងប្រែងរបស់បងប្អូនទាំងអស់ដែលជាបេក្ខជនប្រកួតប្រជែងមកពីតំណាងសាកលវិទ្យាល័យទាំង4ដែលបានមកចូលរួមនៅក្នុងវេទិកាវិភាសាដេញដោលនាពេលនេះហើយវាជាឱកាសដ៏មានតម្លៃសម្រាប់បងប្អូនបានបង្ហាញនៅសមត្ថភាពក៏ដូចជាដកស្រង់នៅបទពិសោធន៍និងជំនាញថ្មីៗផងដែរលើសពីនេះខ្ញុំក៏សូមកោតសរសើរចំពោះបងប្អូនជាអ្នកបង្ហាត់ក្រុមបេក្ខជនប្រកួតប្រជែងទាក់ទងទៅនឹងជំនាញវិភាសាដេញដោលក៏ដូចជាខ្លឹមសារដ៏មានសារៈសំខាន់នានាពាក់ព័ន្ធនឹងប្រធានបទខាងលើនៅក្នុងវេទិកាយុវជនពិភាក្សាដេញដោលនាពេលនេះផងដែរសកម្មភាពនេះជាការសរបញ្ជាក់ឲ្យឃើញពីការចូលរួមចំណែកយ៉ាងសំខាន់របស់យុវជនជាអ្នកបន្តវេនហើយវាជាការបញ្ជាក់អំពីវប្បធម៌ល្អសម្រាប់យុវជនជំនាន់ថ្មីគឺចេះរៀនបង្រៀននិងចែករំលែកចំណេះដឹងព្រមទាំងបទពិសោធន៍ដល់អ្នកដែលចង់ចេះបន្តសម្ដេចទ្រង់អាដាមលោកជំទាវលោកអញ្ញាលោកស្រីទស្សនិកជនទាំងអស់ជាទីគោរពរាប់អានអំពើហិង្សាគឺជាការរំលោភសិទ្ធិមនុស្សនិងជាឧបសគ្គដល់ការអភិវឌ្ឍជាតិយោងតាមរបាយការណ៍និងការសិក្សាស្រាវជ្រាវនានាក៏ដូចជាការចុះផ្សាយតាមប្រព័ន្ធសារព័ត៌មាននៅក្នុងស្រុកបានបង្ហាញថាអំពើហិង្សាលើស្ត្រីនិងក្មេងស្រីនៅតែបន្តកើតមានជារៀងរាល់ថ្ងៃនិងគ្រប់ទីកន្លែងហើយភាគច្រើនជនល្មើសគឺជាបុរសដែលជាអ្នកប្រព្រឹត្តអំពើហិង្សាដោយឡែកស្ត្រីនិងក្មេងស្រីដែលភាគច្រើនជាជនរងគ្រោះដោយសារអំពើហិង្សាបង្កឡើងដោយបុរសរដ្ឋាភិបាលកម្ពុជាបានបង្កើតជាច្បាប់គោលនយោបាយនិងផែនការសកម្មភាពជាតិនានាដើម្បីលើកកម្ពស់សមភាព gender នៅក្នុងប្រទេសកម្ពុជាហើយនៅក្នុងនោះការឆ្លើយតបទៅនឹងការទប់ស្កាត់អំពើហិង្សាលើស្ត្រីនិងកុមារត្រូវបានដាក់បញ្ចូលទៅក្នុងបញ្ហាអត្ថភាពនៅក្នុងយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី3របស់រដ្ឋាភិបាលផងដែរដើម្បីសម្រេចគោលដៅនេះការចូលរួមរបស់យុវជនដែលមានប្រមាណជាង 33% ដែលយើងគិតពីអាយុ15រហូតដល់30ឆ្នាំនៅក្នុងចំណោមប្រជាពលរដ្ឋសរុបរបស់កម្ពុជាមានជិត15លាននាក់ដែលជាកត្តាពុំអាចខ្វះបានជាពិសេសក្នុងការចូលរួមចំណែករបស់យុវជនជាបរិសុទ្ធក្រសួងអប់រំយុវជនកីឡាជាសេនាធិការរបស់រដ្ឋាភិបាលកម្ពុជាដែលបានកំណត់វិស័យអប់រំយុវជននិងកីឡាគឺជាវិស័យអាទិភាពសម្ដៅជំរុញដល់ការអភិវឌ្ឍធនធានមនុស្សប្រកបដោយគុណភាពនិងសក្តានុពលនៅក្នុងនោះគោលដៅនៃការអភិវឌ្ឍលើរាងកាយបញ្ញាស្មារតីសិលធម៌និងឲ្យតម្លៃដល់យុវជនផងដែរនៅក្នុងនេះក្រសួងអប់រំយុវជនកីឡាតាមរយៈនាយកដ្ឋានជំនាញរបស់ក្រសួងបានបង្កើតជាសភៅអប់រំថ្នាក់ជាតិស្ដីអំពី gender ការទប់ស្កាត់អំពើហិង្សានិងសុខភាពបន្តពូជសម្រាប់យុវជនដែលបានដាក់បញ្ចូលទៅក្នុងកម្មវិធីសិក្សានៅក្នុងមេរៀនបំណិនជីវិតនៅកម្រិតថ្នាក់ទី5ទី6ទី7ទី8ទី10ទី11ផងដែរដោយមានការគាំទ្របច្ចេកទេសនិងថវិកាពីដៃគូអភិវឌ្ឍដូចជាអង្គការ UNFPA អង្គការ UNESCO
nâng ông ca đó tây tiết đại chia đại cu chui ao đó ca phi vật này có xuống ở trong du chun cây lá bán đại tranh nó phai nó cài vô được xa có đôi chia sẽ cam phiệp ní ní sầm rập từ đại ở trong thay ní như vì sai ở trong bán nâng ngọc pungช่วยกำไรสมรองชีบรรทามจบในขนมโกมน้องดำใบผงเรื่องคุณภาพอบรมในกัมพูชีอาการแต่ประสาหลังสอบตีได้กัมพูชีบ้านนึงกำปงเตรียมคลุนโจลเชียสมารณกรรมจิมวยสหกรมอาเซียนในเปขามุกฉับนี่กระทรวงอบรมบ้านดะเจนในยุทธศาสตร์อบรมประกอบโดยสมัครทัวนึงสมัครเพียบสำหรับยุวชนจำปีเพศโดยจีปีสลาวทางอบรมสำหรับแต่งออกคณีนึ่งแต่งออกคณีดำใบกาอบรมกรรมวิธีประดอลอาหารอุปกรณ์นี้ตระบานเรียบจำล่างที่พิเศษสำหรับขมิ้นใส่ดำใบที่นี้ทาผู้เกตตัวบานในโอกาสอบรมสมาพิบคณีจับปีกำรัดตีบระหดดอลกำรัดอดำศึกษานั่งอยากเอานะจับจำทระที่ประบุญวิธีการยุวชนจะเจพิพิธาดังดาวได้เรียบจำล่างในปีนี้คือจิการประดอลโอกาสดาวยุวชนไว้ขมิ้นบ้านโจรวมยางสกรรมนึ่งวิจมีนเป็นลิงในขนมสังคมให้วิจิตรกรรมอภิบได้มีสาระสำคัญสำหรับการอบรมบ่มนันชีวิตระบบผูกเกในขนมชีวิตเพียบรวมในประจำไงยุวชนไว้ขมิ้นคือจิตพนักงานดาวสำคัญในขนมการช่วยเอามีนการพลัดโดในขนมสังคมให้ผู้เกอาจจะเรื่องในสกรรมเพียบวิจมีนนำไปผู้เกตัวมัดแพะครูซาระบบผูกเกในขนมสังคมก็โดยชีสังคมจิตต่างโมผ่องได้จีพิเศษยุวชนโบราณนั่งขมิ้นเปล่าปิดจีอาจปรับโดยสังคมระบบผูกเกนั่งมนุษย์จุ่มตอนกล้าระบบผูกเกบ้านตามระยะการช่วยชีกลุ่มรูหล่อในขนมเนียมเชียอภพเชียสวามัยจีบองเปล่าจีบโอนเปล่านั่งตัวในที่เดตเตี้ยในขนมสังคมได้อาจช่วยเอามีการปรับโดยแต่เอริยาบดอากาศปกิริยาจุ่มเนื้อนั่งการอภิวัตนั่งการอนุวัตจีวิจมินจีและขณะบุคคลจำพวกการโกรบนั่งดาวดำไลดาวสตรีรวมทั้งสตรีได้กำปงบอมรายการนี้ในตามที่กันแรงกำสานเซ็งสตรีจนจิตดามเพียติกนั่งจนปีกาผ่องได้ยังแต่ออกคณีบันดังให้ทางการโรงเรืองในขนมครูซาเป็นชีมันอาจคว้าสตรีบานตีให้สตรีแต่งออกโอเคชีมาได้ชีบองสตรีชีโอนสตรีเพียรเย็นมีตัวดีแต่ใจเตียดโดยเชียประสาโดยทลายคลาบอสมดัยประมุขรีรัฐาภิบาลกัมพูชีสมดัยอาแกมหาเสนาบดีได้โจฮุนไซน์ทว่าบ้านเลิกล้างในปีกันลองมอคือช่วยสตรีคือช่วยคนเองสตรีคือจีอังคณองในเศรษฐกิจจีดแต่ออกนี่บ้านซาบเจียนวัตมีนนั่งตัวในตีโดยสำคัญระบบสตรีได้มันอาจกัดทลายบ้านในโครงการร่วมจำนายโครงการอภิวัตสังคมในเศรษฐกิจทองได้มุนมันจับตั้งเนมเอาถนัดดักนอมกระสูงอบรมยุวชนนั่งไก่ล้านั่งโครงเนมเขียมจอเข้มส้มเลิกตัดจับในโครงการบรรทอเพื่อสกรรมเพียบชีวิตจิมิตแบบนี้จิมวยนั่งยุวชนบรรทอติดดามใบปลายคลายผู้เกเอาคลายเชี่ยยุวชนประกอบได้สักการณปลนั่งเชี่ยคนรู้หล่อได้โบราณได้ตีติดได้เชี่ยยุทธนิกาโบราณหล่อนี่เป็นนี่การโจรมลูกบำบัดอำเภอหังซาเลสตรีนังขมิ้นสตรีเพื่อจิตเตรียมเตี้ยเอามีนการโจรมประกอบได้ชั้นเตะนังการปรัชญาจัดเราบอกกุลมันเนี่ยเตะตรงนังการกึศเพื่อสกรรมเพียบได้จุ่มรุ่งเอามีนการพลัดโดพนักกำนัดสังคมเตะตรงแต่นังยันเดอก็โดยชีพนักกำนัดวิจมีนนี้ได้น้อมเอามีนการน้อมเอามีนพอปักปอลดาวการที่จำรานั่งตัวบานพอประยาวสมาพิบคณีระเวียงบอระนังสตรีในขนมสังคมเจี๊ยบไม่มาลองเทียบเชื่อมสมทลายอำนาจคุณอย่างชิโร่เฉยดาวการเรียบจำการบิดทีนั่งกู้บัญชีนั่งกู้ได้กู้ทาการถึงอ๋อพร้อมเตียงมาจัดจำนวนนี้ได้บ้านอปทอมกอมตรเอาเมียนการบิดทีในงานนี้หลังส้มกรบจูนปอจูนจำปัวสำนักตรงไอ้ดำโลกจิบเตียวโลกงานในอับยาโลกใสมาปีดำนางสถาบันรอด
វិស័យឯកជនដៃគូអភិវឌ្ឍនិងអង្គការសង្គមស៊ីវិលព្រមទាំងលោកគ្រូអ្នកគ្រូសាស្ត្រាចារ្យក្មួយបងប្អូនជាសិស្សនិស្សិតទស្សនិកជនទាំងអស់សូមប្រកបដោយសេចក្តីសុខសេចក្តីចម្រើននិងមានសុភមង្គលព្រមទាំងទទួលបានជោគជ័យនៅក្នុងជីវិតជាបន្តបន្ទាប់ជូនពរដល់បងប្អូនក្មួយទាំងអស់ទទួលបាននៅការរៀនសូត្រនៅបទពិសោធន៍ថ្មីជាវិទ្យាការយុវជននៅពេលនេះនិងជូនពរឲ្យបងប្អូនដែលមានសមត្ថភាពនិងទេពកោសល្យបានទទួលជ័យលាភីក៏ដូចជាជ័យលាភីដែលអាចជាអ្នកមានវោហារស័ព្ទបានល្អនៅក្នុងវេទិកាពិភាក្សាជជែកដេញដោលនាពេលនេះផងដែរនិងសូមគោរពជូនពរកម្មវិធីដំណើរការបានល្អនិងទទួលបានជោគជ័យដូចដែលបានគ្រោងទុកចូលរួមទាំងអស់គ្នាដើម្បីស្ត្រីកម្ពុជាទទួលបានតម្លៃសង្គមនិងក្តីសង្ឃឹមនៅក្នុងជីវិតសូមអរគុណសូមថ្លែងអំណរគុណហើយជាបន្តទៅទីនេះខ្ញុំបាទមានកិត្តិយសសូមអនុញ្ញាតគ្រប់អញ្ជើញវត្តមានដ៏ខ្ពង់ខ្ពស់លោកជំទាវអង្គនថាបាវីរដ្ឋមន្ត្រីក្រសួងកិច្ចការនារីមានប្រសាសន៍នៅក្នុងកម្មវិធីសូមគោរពអញ្ជើញខ្ញុំសូមគោរពសម្ដេចអាយដាមលោកជំទាវលោកស្រីនិងទស្សនិកជនទាំងអស់ជាទីគោរពនិងជាទីរាប់អានខ្ញុំសូមគោរពនិងជម្រាបសួរអាយដាមជាពិសេសអាយដាមហ៊ុនម៉ាណីដែលបានជួយមកចូលរួមថ្ងៃនេះនិងអាយដាមនោះស្លេះតំណាងក្រសួងអប់រំយុវជននិងកីឡាលោកជំទាវលោកជាពិសេសលោក Mark Deview លោកអ៊ូរតនៈចាសសូមជម្រាបសួរលោកស្រីដែលជាគណៈអធិបតីជាគណៈកម្មការដាក់បន្ទុកនិងក្រុមការងាររៀបចំកម្មវិធីព្រមទាំងលោកស្រីដែលជាភ្ញៀវកិត្តិយសលោកស្រីដែលជាសាស្ត្រាចារ្យលោកគ្រូអ្នកគ្រូនិងសូមសួស្តីក្មួយនិស្សិតនិងសិស្សានុសិស្សទាំងអស់ជាទីមេត្រីក្នុងនាមក្រសួងកិច្ចការនារីនិងក្នុងនាមខ្ញុំផ្ទាល់នាងខ្ញុំមានកិត្តិយសនិងក្តីសំណររីករាយជាបឋមដោយឃើញយុវជនយុវនារីនៅក្នុងបន្ទុកនេះមានចំនួនច្រើនថ្ងៃនេះចឹងឃើញថានេះទទួលបានជោគជ័យមួយចា៎ហើយមួយទៀតនាងខ្ញុំមានសេចក្តីសំណររីករាយដោយទទួលកិត្តិយសសូមស្វាគមន៍អាយដាមហ៊ុនម៉ាណីដែលជាតំណាងរាស្ត្រនិងជាសមាជិកសភាវ័យក្មេងនៃប្រជាណាចក្រកម្ពុជាដែលបានឆ្លៀតឱកាសខ្ញុំដឹងថាអាយដាមមានពេលវេលាតិចណាស់មកមានញឹកណាស់ហើយបានឆ្លៀតឱកាសចូលរួមក្នុងវេទិកាយុវជនជជែកពិភាក្សាស្ដីពីទស្សនៈទាន gender និងការចូលរួមរបស់យុវជនដែលជាបុរសដើម្បីបញ្ឈប់អំពើហិង្សាលើស្ត្រីនេះដែលជាសកម្មភាពមួយនៃយុទ្ធនាការបរិសុទ្ធល្អនាថ្ងៃនេះអំពើហិង្សាលើស្ត្រីគឺជាការរំលោភសិទ្ធិដ៏ធ្ងន់ធ្ងរដែលកើតឡើងដោយវិសមភាព gender ដោយមានការរើសអើងទៅលើស្ត្រីនិងបទដ្ឋាន gender បើជាភាសាអង់គ្លេសគេនិយាយថា gender norm បទដ្ឋាន gender ដែលកើតមានក្នុងសង្គមដែលធ្វើឲ្យបុរសដែលមានឧត្តមភាពជានិច្ចទៅលើស្ត្រីធ្វើឲ្យបុរសអនុវត្តអំណាចការត្រួតត្រានិងប្រព្រឹត្តអំពើហិង្សាលើស្ត្រីនេះមិនមែននាងខ្ញុំនិយាយទេជាការស្រាវជ្រាវដែលបានបង្ហាញឲ្យឃើញថាចា៎នាពេលកន្លងមកនេះយើងបានឃើញការចូលរួមលុបបំបាត់អំពើហិង្សាលើស្ត្រីរៀបចំឡើងតាមគ្រប់រូបភាពក្នុងគោលបំណងអប់រំនិងផ្សព្វផ្សាយដល់ប្រជាជនទូទៅជាពិសេសក្រុមយុវជនដែលជាបុរសនិងក្មេងប្រុសដោយឡែកថ្ងៃនេះវេទិកាយុវជនជជែកពិភាក្សាស្ដីពីទស្សនៈទាន gender និងការចូលរួមរបស់យុវជនជាបុរសដើម្បីបញ្ឈប់អំពើហិង្សាលើស្ត្រីគឺជាសកម្មភាពប្រកបដោយភាពច្នៃប្រឌិតក្នុងការកៀងគរក្រុមបុរសវ័យក្មេងឲ្យបានចូលរួមពិភាក្សានិងធ្វើសកម្មភាពដើម្បីរួមចំណែកទប់ស្កាត់អំពើហិង្សាលើស្ត្រីនិងក្មេងស្រីតាមរយៈការជំរុញនិងលើកកម្ពស់ការចូលរួមរបស់យុវជនជាបុរសនិងក្មេងប្រុសដើម្បីផ្លាស់ប្ដូរ
ឲ្យពួកគេคล้ายទៅជាភ្នាក់ងារយ៉ាងសំខាន់មួយក្នុងការចូលរួមទប់ស្កាត់និងឆ្លើយតបទៅនឹងអំពើហិង្សាលើស្ត្រីនិងក្មេងស្រីសម្ដៅអនុវត្តយុទ្ធសាស្ត្រចតុកោណរបស់រាជរដ្ឋាភិបាលក្រោមការដឹកនាំប្រកបដោយគតិបណ្ឌិតរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីផែនការយុទ្ធសាស្ត្រអភិវឌ្ឍជាតិដែលជាផែនការរបស់រាជរដ្ឋាភិបាលដែរហើយនិងផែនការនារីរតនៈរបស់ក្រសួងកិច្ចការនារីបច្ចុប្បន្នកម្ពុជាមានសុខសន្តិភាពពេញលេញនិងកិច្ចអភិវឌ្ឍយ៉ាងលឿនគួរឲ្យកត់សម្គាល់ក៏ប៉ុន្តែអំពើហិង្សាលើស្ត្រីនិងក្មេងស្រីនៅកម្ពុជានៅតែជាបញ្ហាប្រឈមដែលរាជរដ្ឋាភិបាលចាត់ទុកថាជាបញ្ហាអាទិភាពហើយតម្រូវឲ្យមានដំណោះស្រាយប្រកបដោយប្រសិទ្ធភាពដើម្បីពន្លឿនការអភិវឌ្ឍសង្គមនិងប្រទេសជាតិប្រកបដោយសមធម៌បរិយាបន្ននិងចីរភាពយោងតាមរបាយការណ៍របស់ក្រសួងកិច្ចការនារីនិងយោងតាមការអង្កេតនៃគម្រោងភាពជាដៃគូនិងការបង្កើតគេហៅថា Partner for Prevention P4P របស់ទីភ្នាក់ងារអង្គការសហប្រជាជាតិនាឆ្នាំ2013បានបង្ហាញឲ្យឃើញថាអ្នកដែលប្រព្រឹត្តអំពើហិង្សាភាគច្រើននៅលុបជាបរិសុទ្ធនិងមានស្ត្រី 25% ធ្លាប់ទទួលនៅការរំលោភបំពានផ្លូវភេទការប្រើប្រាស់អំពើហិង្សាលើរាងកាយពីសំណាក់បរិសុទ្ធដែលជាដៃគូហើយអ្វីដែលគួរឲ្យព្រួយបារម្ភបំផុតនោះគឺបរិសុទ្ធដែលជាជនល្មើសមានអាយុកាន់តែក្មេងទៅដើម្បីដោះស្រាយនិងឆ្លើយតបចំពោះបញ្ហាទាំងនេះការយកចិត្តទុកដាក់និងការជំរុញឲ្យមានការចូលរួមពីសំណាក់ភាគីបរិសុទ្ធក្នុងការលុបបំបាត់រាល់ទម្រង់នៃការរើសអើងនិងអំពើហិង្សាលើស្ត្រីនិងក្មេងស្រីត្រូវបានកំណត់ថាជាចលករមួយយ៉ាងសំខាន់ដើម្បីឈានទៅដល់ការកាត់បន្ថយក្នុងកម្រិតអតិបរមានៅអំពើហិង្សានិងការរំលោភបំពានទៅលើស្ត្រីនៅគ្រប់ទីកន្លែងទូទាំងប្រទេសជាក់ស្ដែងផែនការសកម្មភាពជាតិស្ដីពីការទប់ស្កាត់អំពើហិង្សាលើស្ត្រីឆ្នាំ2014-2018នៅក្នុងសមាជិកយុទ្ធសាស្ត្រទប់ស្កាត់បឋមក៏បានដាក់បញ្ចូលនៅតួអង្គបុរសនិងក្មេងប្រុសជាក្រុមគោលដៅយ៉ាងសំខាន់ក្នុងសូចនាករថ្នាក់ជាតិដើម្បីចូលរួមទប់ស្កាត់ក៏ដូចលុបបំបាត់អំពើហិង្សាលើស្ត្រីប្រកបដោយប្រសិទ្ធភាពក្នុងរយៈពេលជាង3ឆ្នាំកន្លងមកនេះស្របតាមផែនការនារីរតនៈក្រសួងកិច្ចការនារីបានដឹកនាំយុទ្ធនាការបរិសុទ្ធល្អក្នុងគោលបំណងធ្វើការផ្សព្វផ្សាយនិងជំរុញការផ្លាស់ប្ដូរផ្នត់គំនិតទស្សនៈនិយមន័យក៏ដូចការប្រព្រឹត្តពាក់ព័ន្ធនឹងភាពជាបរិសុទ្ធដែលជាកត្តាទាំងអស់នេះអាចចូលរួមកាត់បន្ថយអំពើហិង្សាលើស្ត្រីយើងបានប្រើប្រាស់នៅយុទ្ធសាស្ត្រទប់ស្កាត់ជាបឋមដោយសហការជាមួយនឹងអង្គការសន្តិភាពនិងអភិវឌ្ឍហៅកាត់ថា PYD ដែលទទួលបានមូលនិធិពីទីភ្នាក់ងារអេស្ប៉ាញសម្រាប់កិច្ចសហប្រតិបត្តិការអភិវឌ្ឍអន្តរជាតិ ACID និងអង្គការសហប្រជាជាតិមូលនិធិដើម្បីប្រជាជនដែលហៅកាត់ថា UNFPA យុទ្ធនាការនេះក៏មានកិច្ចសហការចូលរួមពីស្ថាប័នរាជរដ្ឋាភិបាលអង្គការដៃគូជាតិមួយចំនួនដើម្បីធ្វើឲ្យការផ្សព្វផ្សាយបានឈានជៀបដល់ថ្នាក់មូលដ្ឋានតាមរយៈវិទ្យុទូរទស្សន៍ការរៀបចំជាសិក្ខាសាលានិងក្បួនដង្ហែផ្សព្វផ្សាយបន្តទៅដល់មន្ត្រីរាជការថ្នាក់ក្រោមជាតិនិងប្រជាជនខ្ញុំសូមរំលឹកជូនថាសារសំខាន់ទាំង6នៃយុទ្ធនាការបរិសុទ្ធល្អមាន 1. ខ្ញុំចូលរួមបញ្ឈប់អំពើហិង្សាលើស្ត្រី 2. ខ្ញុំចែករំលែកកិច្ចការផ្ទះ 3. ខ្ញុំដោះស្រាយបញ្ហាដោយការពិគ្រោះគ្នា 4. ខ្ញុំធ្វើជាគំរូល្អក្នុងការលើកកម្ពស់សមត្ថភាពរវាងបុរសនិងស្ត្រី 5. ខ្ញុំធ្វើការសម្រេចចិត្តរួមគ្នានិង 6. ខ្ញុំយកចិត្តទុកដាក់ចំពោះបុរសនិងស្ត្រីស្មើគ្នាមុននឹងបញ្ចប់នាងខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនក្រុមការងាររៀបចំកម្មវិធីព្រមទាំងដៃគូដែលបានសហការជាមួយនឹងម្ចាស់ជំនួយទាំងអស់ដែលបានឧបត្ថម្ភគាំទ្រដល់កម្មវិធីនាថ្ងៃនេះជាពិសេសនាងខ្ញុំសូមគោរពជូនពរសម្ដេចអាយដាមលោកជំទាវលោកស្រីអ្នកនាងកញ្ញាព្រមទាំងក្មួយៗទាំងអស់សូមទទួលបាននៅពរ
ទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងទទួលបានជោគជ័យក្នុងគ្រប់ភារកិច្ចជាទីបញ្ចប់អនុញ្ញាតឲ្យនាងខ្ញុំសូមអំពាវនាវឲ្យក្មួយៗដែលជាក្រុមប្រកួតប្រជែងពិភាក្សាគ្នានាពេលនេះក៏ដោយទស្សនិកជនដែលកំពុងទស្សនៈផ្ទាល់និងនៅតាមគេហដ្ឋានសូមរងចាំស្ដាប់នៅព័ត៌មានថ្មីបន្ថែមពីវេទិកាយុវជនជជែកពិភាក្សានាពេលនេះព្រមទាំងសារទាំង6នៃយុទ្ធនាការបរិល្អសូមយកព័ត៌មាននេះទៅពិចារណានិងសូមចូលរួមប្រែក្លាយសារទាំង6នេះរបស់បរិល្អឲ្យទៅជាការអនុវត្តជាក់ស្ដែងនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃនិងចូលរួមណែនាំបន្តទៅមិត្តភ័ក្តិសាច់ញាតិនិងបងប្អូនក្មួយៗចំនួនក្រោយដើម្បីឈានទៅលុបបំបាត់រាល់ទម្រង់នៃអំពើហិង្សាលើស្ត្រីនិងក្មេងស្រីហ៊ាននិយាយថារាល់ទម្រង់នៃអំពើហិង្សាមិនអាចទទួលយកបានទៀតទេត្រូវមានវប្បធម៌សន្តានាដើម្បីដោះស្រាយរាល់បញ្ហានៅក្នុងសង្គមសូមចងចាំនិងអនុវត្តតាមសារសំខាន់ទាំង6នៃយុទ្ធនាការបរិល្អនិងសូមកុំភ្លេចថាបរិល្អដល់តម្លៃឲ្យស្ត្រីសូមអរគុណខ្ញុំសូមអនុញ្ញាតគ្រប់ថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះប្រសាសន៍ដ៏មានតម្លៃរបស់លោកជំទាវរដ្ឋមន្ត្រីហើយជាបន្តទៅទីនេះខ្ញុំបាទមេកយុសូមអនុញ្ញាតគ្រប់អញ្ជើញឯកឧត្តមហ៊ុនម៉ាណីជាតំណាងរាស្ត្រនិងជាសមាជិកសភាវ័យក្មេងនៃព្រះរាជាណាចក្រកម្ពុជាមានប្រសាសន៍បើកវេទិកាយុវជនពិភាក្សាដេញដោលនៅក្នុងកម្មវិធីដ៏ពិសេសនេះដូច្នេះសូមអនុញ្ញាតគ្រប់អញ្ជើញជាបឋមខ្ញុំសូមគោរពសម្ដេចលោកជំទាវអាយដាមលោកស្រីនិងទស្សនិកជនទាំងអស់ជាទីគោរពសូមគោរពលោកជំទាវអង្គថាបាវីរដ្ឋមន្ត្រីក្រសួងកិច្ចការនារីសូមគោរពអាយដាមនូស្លេះអនុរដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡាលោកជំទាវអាយដាមលោកឧររណៈលោកម៉ាក់ដាវឿនលោកស្រីជាសមាជិកគណៈកម្មការដាក់បន្ទុកលោកសាស្ត្រាចារ្យទាំងអស់ជាទីគោរពសួស្តីបងប្អូននិស្សិតទាំងអស់ជាទីរាប់អានមុននឹងចាប់ផ្ដើមអនុញ្ញាតឲ្យខ្ញុំបានចូលរួមមរណទុក្ខដ៏ក្រៀមក្រំបំផុតជាមួយប្រជាជាតិកម្ពុជាទាំងមូលនិងក្រុមគ្រួសារចំពោះមរណភាពរបស់សម្ដេចអគ្គមហាធម្មពុទ្ធសាជាស៊ីបប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជានិងជាប្រធានគណៈបកប្រជាជនកម្ពុជាកាលពីថ្ងៃទី8ខែមិថុនាឆ្នាំ2015កន្លងទៅនេះក្នុងនាមសមាជិករដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជានិងជាយុវជនមួយរូបខ្ញុំពិតជាមានកិត្តិយសដែលបានចូលរួមក្នុងកម្មវិធីវេទិកាយុវជនពិភាក្សាដេញដោលស្ដីពីទស្សនៈ gender និងការចូលរួមរបស់យុវជនជាបរិសុទ្ធដើម្បីទប់ស្កាត់អំពើហិង្សាលើស្ត្រីនាពេលនេះដែលជាផ្នែកមួយនៃយុទ្ធនាការបរិល្អខ្ញុំសូមកោតសរសើរនិងវាតម្លៃខ្ពស់ចំពោះក្រសួងកិច្ចការនារីក្រសួងអប់រំយុវជននិងកីឡាអគ្គនាយកដ្ឋានទូតជាតិកម្ពុជានិងក្រសួងស្ថាប័នដែលពាក់ព័ន្ធសមាគមអភិវឌ្ឍសុខភាពប្រជាជនរួមទាំងអង្គការដៃគូអភិវឌ្ឍនានាដែលបានខិតខំប្រឹងប្រែងសហការរៀបចំធ្វើឲ្យវេទិកាយុវវ័យជជែកពិភាក្សាដ៏មានសារៈសំខាន់កើតឡើងជាបន្តបន្ទាប់ដែលប្រកបតែជាក្របខ័ណ្ឌមួយផ្ដល់ឱកាសឲ្យមានការចូលរួមដោយផ្ទាល់ទាំងក្រុមគម្រិតស្ថាប័នពាក់ព័ន្ធនិងទាំងក្រុមគម្រិតបុគ្គលជាយុវជនផងក្នុងការចោទសួរដេញដោលពង្រីកនិងផ្សព្វផ្សាយអំពីយុទ្ធនាការនិងចំណេះដឹងពាក់ព័ន្ធនឹង gender និងការទប់ស្កាត់អំពើហិង្សាលើស្ត្រីឲ្យកាន់តែទូលំទូលាយខ្ញុំក៏សូមគាំទ្រវេទិកាយុវវ័យជជែកពិភាក្សានេះដែលខ្ញុំគិតថាជាយន្តការដ៏សំខាន់មួយក្នុងការចែករំលែកនិងពង្រីកចំណេះដឹងអំពីសមត្ថភាព gender ជាពិសេសគឺសមស្របនឹងបរិបទនៅក្នុងប្រជាជាតិអាចារ្យកម្ពុជាយើងផ្ទាល់តែម្ដងដែលកំពុងផ្ដោតការយកចិត្តទុកដាក់ដល់ការលើកស្ទួយសមាភិប gender ជាលក្ខណៈប្រព័ន្ធទាំងនៅថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិអាយដាមលោកជំទាវលោកស្រីបងប្អូននិងទស្សនិកជនទាំងអស់បច្ចុប្បន្នប្រជាជនវ័យក្មេងនៅកម្ពុជាតំណាងឲ្យក្រុមប្រជាជនភាគច្រើនលើសលប់នៅក្នុងចំណោមប្រជាជនកម្ពុជាសរុបជាង14លាននាក់
ប្រជាជនវ័យក្មេងនិងយុវជនគឺជាសក្តានុពលមិនចេះរីងស្ងួតនិងជាសសរទ្រូងរបស់ប្រទេសជាតិនៅក្នុងការអភិវឌ្ឍសង្គមរួមទាំងការចូលរួមចំណែកនៅគ្រប់កម្រិតនិងទីកន្លែងដល់ការលើកស្ទួយសមត្ថភាព gender ទប់ស្កាត់កុំឲ្យមាននិងកាត់បន្ថយឲ្យបានជាអតិបរមាអំពើហិង្សាលើស្ត្រីជាក់ស្ដែងយុវជនដែលជាវាគ្មិនក្នុងក្រុមនីមួយៗនៅទីនេះសាកគឺជាភ្នាក់ងារយ៉ាងសកម្មនិងយ៉ាងសំខាន់ក្នុងការចែករំលែកចំណេះដឹងផ្ដល់សារសំខាន់និងព័ត៌មានដល់មហាជនដើម្បីចូលរួមលើកកម្ពស់សហភាព gender និងការអភិវឌ្ឍសង្គមកន្លងមកយើងឃើញថារាជរដ្ឋាភិបាលកម្ពុជារួមទាំងស្ថាប័ននានាជាសេនាធិការជាពិសេសក្រសួងកិច្ចការនារីបានខិតខំប្រឹងប្រែងចូលរួមលើកកម្ពស់ស្ថានភាពក៏ដូចជាសិទ្ធិរបស់ស្ត្រីតាមរយៈការរៀបចំច្បាប់លិខិតបទដ្ឋានគោលនយោបាយនានាដើម្បីធានាសិទ្ធិនិងផលប្រយោជន៍របស់ស្ត្រីជាពិសេសការរៀបចំផែនការស្នូលសម្រាប់ការអភិវឌ្ឍយុទ្ធសាស្ត្រជាតិដែលរួមបញ្ចូលទាំងអង្គស្ត្រីជាចំណែកយ៉ាងសំខាន់ពលគឺជាឆ្អឹងខ្នងនៃសេដ្ឋកិច្ចជាតិនិងជាធនធានមនុស្សប្រកបដោយសមត្ថភាពដូចជាតួអង្គបរិសុទ្ធផងដែរទាំងនៅកម្រិតនយោបាយនិងការធ្វើសេចក្តីសម្រេចចិត្តជាក់ស្ដែងនាពេលថ្មីកន្លងទៅនេះផែនការយុទ្ធសាស្ត្រជាតិនិងផែនការសកម្មភាពជាតិនារីរតនៈទី4រយៈពេល5ឆ្នាំ2014-2018ដើម្បីសមត្ថភាព gender និងការផ្ដល់អំណាចដល់ស្ត្រីនិងផែនការសកម្មភាពជាតិស្ដីពីការទប់ស្កាត់អំពើហិង្សាលើស្ត្រីត្រូវបានអនុម័តដោយរាជរដ្ឋាភិបាលនិងកំពុងត្រូវបានអនុវត្តដោយក្រសួងជំនាញនិងអង្គការស្ថាប័នពាក់ព័ន្ធទាំងអស់នេះពិតជាបង្ហាញថារាជរដ្ឋាភិបាលកម្ពុជានិងអ្នករៀបចំគោលនយោបាយនិងតាក់តែងច្បាប់នានាបានផ្ដល់ការយកចិត្តទុកដាក់ខ្ពស់ដល់បញ្ហាសមត្ថភាព gender នៅក្នុងសង្គមកម្ពុជាដោយយល់ឃើញពីបរិយាកាសនេះយើងក៏សង្កេតឃើញដែរថារាជរដ្ឋាភិបាលកម្ពុជានិងស្ថាប័នកម្ពុជារបស់ជាតិពីមួយអាណត្តិទៅមួយអាណត្តិកាន់តែបង្កើនចំនួនស្ត្រីនៅក្នុងមុខតំណែងនៃការធ្វើសេចក្តីសម្រេចចិត្តទន្ទឹមនឹងការមើលឃើញជាក់ស្ដែងនៅសមត្ថភាពនិងការទទួលខុសត្រូវកាន់តែខ្ពស់របស់ថ្នាក់ដឹកនាំនិងមន្ត្រីជាន់ខ្ពស់នានាដែលជាស្ត្រីរាជរដ្ឋាភិបាលកម្ពុជាក៏នៅតែបន្តឆន្ទៈប្រកបដោយសុទិដ្ឋិនិយមក្នុងការបង្កើនចំនួនសមាមាត្រស្ត្រីនៅគ្រប់តួនាទីមុខងារសាធារណៈនានាទាំងនៅថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិមួយវិញទៀតខ្ញុំក៏សូមឆ្លៀតឱកាសនេះធ្វើការអបអរសាទរជាមួយរាជរដ្ឋាភិបាលកម្ពុជា